បាទស្វាគមន៍អ្នកនរគ្នាមកកាន់ Channel គណិតខ្ញុំបាទគណិតខ្ញុំបាទមានលំហាត់ស្វិតពុនដែលប្រព័ន្ធនៅផ្នែកទី11សម្រាប់ចែកចំណាយទៅអ្នកនរគ្នាអញ្ចឹងមុននឹងធ្វើការអស្ចារ្យលំហាត់ខ្ញុំបាទសូមអ្នកនរគ្នាជួយ Subscribe Channel ខ្ញុំបាទផងក៏ដូចជាចុច Like ចុចរូបកណ្ដឹងដើម្បីទទួលបាននូវលំហាត់ថ្មីថ្មីពី YouTube ខ្ញុំបាទបាទអញ្ចឹងជួយមើលទៅលំហាត់របស់អ្នកនរគ្នាគឺថាបាទ Xសារ៉េសែតគឺជាតួតគ្នានៃស្វិតពុនគេឲ្យបង្ហាញថាបានចូលបង្ហាញថា x ការ៉េបូកនឹង x y ការ៉េបូកនឹង y ការ៉េនិង z ការ៉េបូកនឹង x z បូកនឹង x ការ៉េនិង y ការ៉េបូកនឹង y z បូកនឹង z ការ៉េគឺជាតួរៀងគ្នានៃស្វិតពុនបាទអញ្ចឹងគេឲ្យបាទបញ្ជាក់ថា x y ហ្នឹងគឺជាតួរៀងគ្នានៃស្វិតពុនហើយគេបង្ឲ្យបង្ហាញបាទតួនីមួយៗនេះគឺជាតួនៃស្វិតពុនដែរបាទអញ្ចឹងមុននឹងខ្ញុំបាទធ្វើការដោះស្រាយរងចម្លើយខ្ញុំបាទសូមឲ្យអ្នកនរគ្នារៀនសាកល្បងធ្វើដោយខ្លួនឯងថាតើអាចដោះស្រាយលំហាត់មួយនេះបានដែរឬទេបើសិនជាដោះស្រាយបានចាំទៀងទាត់ចម្លើយជាមួយនឹងខ្ញុំបាទបើសិនជាដោះស្រាយអត់បានទេមើលរបៀបនៃការដោះស្រាយជាមួយនឹងខ្ញុំបានដើម្បីឲ្យដឹងពីកន្លឹះឬក៏របៀបនៃការដោះស្រាយជាមួយនឹងខ្ញុំបានបាទតោះឥឡូវមើលដំណោះស្រាយជាមួយនឹងខ្ញុំបាទទាំងអស់គ្នាបាទចម្លើយអញ្ចឹងយើងចាប់ដើមបង្ហាញដោយផ្ដើមចេញពី x y z នេះបាទក៏ប៉ុន្តែយើងអាចនិយាយថាយើងមាន x y z គឺជាតគឺជាតួតរៀងគ្នានៃស្វិតពុនអញ្ចឹងដោយសារតែវាជាតួតរៀងគ្នានៃស្វិតពុនគេបាន x បូក z ស្មើនឹង2ករិចបាទគឺយើងដឹងស្រាប់ហើយបើសិនជាវាជា3តួនៃស្វិតពុនអញ្ចឹង2ដងនៃតួកដាលបាទស្មើនឹងតួសងខាងបូកចូលគ្នាបាទគូខាងខាងនេះបូកចូលគ្នាអញ្ចឹងយើងបានតទៀតគឺបានបាទតួដែលគេឲ្យបង្ហាញថាវាជាស្វិតពុនហ្នឹងគឺយើងត្រូវយកបាទតួសងខាងបូកចូលគ្នាបាទស្មើនឹងបាទ x ការ៉េបូក1លើ2គុណនឹងបាទ x តែ x បូក z បូកនឹង1លើ4គុណនឹង x បូក z អូការ៉េបូកនឹង1លើ4 x បូក z អូការ៉េបូកនឹង1លើ2គុណនឹង x បូក z គុណនឹង z បូកនឹង z ការ៉េសុថាបានមកពីណាគឺបានដោយសារតែការចំនួនបាទតម្លៃ y ការ៉េនេះបាទតម្លៃ y ការ៉េដោយសូមអធិស្ឋានតម្លៃ y ការ៉េដោយ x បូក2ចែកជា2គឺយើងបោះ2មកខាងអង្គទី1នេះមកបាទអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាអញ្ចឹងគឺពេលយើងបោះបានគឺបោះបានយើងទី100ករិចអញ្ចឹង y ករិចគឺស្មើនឹង1ភាគ2គុណនឹងបាទគុណនឹងកតាឲ្យ x បូកនឹងបូកនឹង z បាទគឺយើងយក y ករិចមកចំនួនត្រង់បាទចំណុចដែលមាន
អ៊ីក្រិចនេះមានអ៊ីក្រិចគឺយើងចំនួនទាំងអស់បាទនេះចំនួនត្រង់អ៊ីក្រិចដើម្បីឲ្យវាជាប់តែអាញត្តិ2គឺបាទ x និង z គឺជាប់អាញត្តិ2 x និង z អញ្ចឹងកន្លែងណាមានការ៉េ1លើ2លើជាការ៉េបាទ1លើ2ជាការ៉េទីជាបាទ1លើ4គឺជាឃើញ1លើ4អត់បាទ1លើ4បាទកណា x ត្រឹមការ៉េ1លើ2លើជាការ៉េវាទៅជា1លើ4ហើយ x បូក z ទៅជាអូការ៉េបាទនេះទៅជាអូការ៉េអញ្ចឹងយើងយល់ហើយអញ្ចឹងគឺចាប់ដើមធ្វើការគណនាបាទគុណចូលតួណាដែលអាចបូកបានបូកតួណាដែលមិនអាចបូកបានຕົកបាទអញ្ចឹងបន្ទាប់ពីយើងពលាតឲ្យធ្វើការគណនាទៅគឺបានអ៊ីក្រេបូកនឹងសេក្រេបូកនឹង1លើ2គុណនឹងបាទ x បូក z អូក្រេបូកនឹង1លើ2គុណនឹង x បូកនឹង z អូក្រេបាទអញ្ចឹងជាបានប៉ុណ្ណឹងហើយនោះយើងអាចបាទធ្វើការគណនាពលិតមួយសារទៀតបាទអញ្ចឹងនៅពេលដែលយើងគុណគណនាទៅគឺយើងបានស្មើនឹង2កតា x ការ៉េបូកនឹង xz បូកនឹង z ការ៉េបាទអញ្ចឹងនាំឲ្យ x ការ៉េបូកនឹង xy ការ៉េបូកនឹង y ការ៉េបូកនឹង y ការ៉េបូកនឹង yz បូកនឹង z ការ៉េគឺស្មើ2កតា x ការ៉េបូកនឹង xz បូកនឹង z ការ៉េអញ្ចឹងយើងមើលអញ្ចឹងផលបូកនៃតួសងខាងនៃចំនួនដែលគេឲ្យបង្ហាញហ្នឹងបាទគឺតួសងខាងនេះបាទទី1ហើយនិងទី2នេះផលបូករបស់វាគឺពេលដែលយើងបូកគឺយើងបាន2ដងនៃតួកណ្ដាលបាទតួកណ្ដាលមួយនេះបាទផលបូកទៅគឺ2ដងស្មើនឹង2ដងអញ្ចឹងយើងអាចបញ្ជាក់បានថាវាគឺជាបាទស្វីតនៅប៉ុនបាទអញ្ចឹងដូច្នេះ x ការ៉េបូកនឹង x y ការ៉េបូកនឹង y ការ៉េហើយនឹង z ការ៉េបូកនឹង xz បូកនឹង y ការ៉េហើយនឹង y ការ៉េបូកនឹង yz បូកនឹង z ការ៉េគឺជាតួរៀងគ្នានៃស្វីតនៅប៉ុនបាទវាគឺជារបៀបនៃការបង្ហាញអញ្ចឹងយើងគ្រាន់តែបង្ហាញថាផលបូកនៃតួសងខាងរបស់វាស្មើនឹង2ដងនៃតួកណ្ដាលនោះយើងអាចបញ្ជាក់បានថាវាគឺជាស្វីតនៅប៉ុនបាទអញ្ចឹងសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងគ្នាអ្នកទាំងគ្នាអាចសាកល្បងរៀនធ្វើដោយខ្លួនឯងដើម្បីឲ្យស្ទាត់ក្នុងការដោះស្រាយលំហាត់មួយនេះហើយក៏សូមជាសាយដែរចំពោះការពន្យល់របស់ខ្ញុំបាទបើសិនជាមិនយល់ត្រង់ចំណុចណាសូមអធិស្ឋានតើលំហាត់មួយនេះគឺមានលក្ខណៈងាយស្រួលទេបាទងាយតែចន្ទថាយើងចាំលក្ខណៈនៃស្វីតនៅប៉ុនទៅគឺដោះស្រាយដោយងាយបាទអញ្ចឹងជាចុងបញ្ចប់ខ្ញុំបាទក៏មានកិច្ចការផ្ទះមួយសម្រាប់ឲ្យអ្នកទាំងគ្នារៀនធ្វើបាទនេះគឺគេដឹងថាផលបូកតួទី1និងតួទី4នៃស្វីតនៅប៉ុនស្មើនឹង2និងផលបូកការ៉េរបស់វាស្មើនឹង20គេឲ្យចូលរកផលបូក5 3តួដំបូងនៃស្វីតអញ្ចឹងកិច្ចការផ្ទះអ្នកនរគ្នាអាចធ្វើបាទរៀនធ្វើដោយខ្លួនឯងហើយចម្លើយគឺខ្ញុំបានធ្វើនៅវីដេអូបន្ទាប់ហើយ complete បាទសាកល្បងធ្វើ
ហើយសូមអធិស្ឋានបាទបើសិនជាបាទបញ្ចូលទៅមិនសូវយល់ហើយក៏សូមជូនពរអ្នកនរគ្នាជោគជ័យក្នុងការសិក្សាទាំងអស់គ្នាបាទសូមអរគុណចំពោះការតាមដានទស្សនារបស់អ្នកនរគ្នាកុំភ្លេចជួយ Subscribe Channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅហាត់គណិតវិទ្យាថ្មីបាទសូមអរគុណសូមជម្រាបលា